ជាជួបជាមួយនឹងប៉ដាមីនជាដមងនៅពេលនេះថ្នាក់ដឹកនាំ ក្នុងក្រសួងការពិជាតិរួមមានឯកឧត្តមជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការទីប្រឹក្សាក្រសួងការពិជាតិនិងឯកឧត្តមជាអគ្គលេខាធិការអគ្គលេខាធិការរងក្រសួងការពិជាតិនិងនាយធិហេននាយធិហេនរងនិងពលធិហេនក្នុងក្រុមគរសាខាកងទ័ពក្នុងអគ្គលេខាធិការដ្ឋានក្រសួងការពិជាតិនៅព្រឹកថ្ងៃទី10ខែសីហាឆ្នាំ2021បានទទួលការចាក់វ៉ាក់សាំងដូសទី3 AstraZeneca ដោយជំរុញដើម្បីការពី ការឆ្លងរីករាលដាលជំងឺ Covid-19 ជាពិសេសជំងឺ Covid-19 បំលែងថ្មីប្រភេទ Delta ដែលកំពុងរាតត្បាតពីពេញពិភពលោករួមទាំងប្រទេសកម្ពុជាផងដែរ ពិធីបើកយុទ្ធនាការចាក់វ៉ាក់សាំងដូសទី3ប្រភេទ Astra Zeneca នេះធ្វើឡើងក្រោមវត្តមាននាយឧត្តមសេនីយ៍សំបញ្ថនអគ្គលេខាធិការនៃឧត្តមក្រុមប្រឹក្សាការពិនិត្យនិងជាអគ្គលេខាធិការក្រសួងការពិនិត្យប្រំពំទាំងថ្នាក់ដឹកនាំក្រសួងការពិនិត្យមួយចំនួនដែលបានប្រព្រឹត្តទៅនៅទីស្តីការក្រសួងការពិនិត្យក្នុងផែនការចាក់វ៉ាក់សាំងដូសទី3 Astra Zeneca ដោះជំរុញជូនទៅដល់ឯកឧត្តមថ្នាក់ដឹកនាំក្នុងក្រសួងកាពិច يت និងនាយធិហេននាយធិហេនរងនិងពលធិហេនក្នុងអគ្គលេខាធិការដ្ឋានក្រសួងកាពិច يت ងារពេលនេះគឺប្រព្រឹត្តទៅរយៈពេល 3ថ្ងៃគឺចាប់ពីថ្ងៃទី10ដល់ថ្ងៃទី12ខែសីហាឆ្នាំ2021ដែលមានថ្នាក់ដឹកនាំនិងលេខទិហេនលេខទិហេនរងពលទិហេនប្រមទាំងក្រុមគរសាកងតបក្នុងអគ្គលេខាធិការដ្ឋានក្រសួងការពាជាតិត្រូវមកទទួលការចាក់វ៉ាក់សាំងដូសទី3 AstraZeneca ដូសជំរុញប្រមាណជាង3000នាក់ការចាក់វ៉ាក់សាំងដូសទី3នេះត្រូវបានប្រតិបត្តិដោយក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចវិជ័យសនាតេបាញ់ តាមផែនការដែលបានក្រុងទុកក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្តេចវិជ័យសនាតេជោបាញ់នឹងចាត់វត្តសាងជួនឋានដឹកនាំនិងនាយកទីហាននាយទីហានរងនិងពលទីហាននិងក្រុមគ្រូសាស្ត្រកងទ័ពក្នុងអគ្គលេខាធិការដ្ឋានក្រសួងការពាជិត្រក្នុងមួយថ្ងៃឲ្យបាន1000នាក់នៅក្នុងឱកាសនោះនាយឧត្តមសេនីយ៍សំវន្តក្នុងនាមឋានដឹកនាំក្រសួងការពាជិត្រនាយទីហានពលទីហាននិងក្រុមគ្រូសាស្ត្រកងទ័ពបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះសម្តេចដេជហ៊ុនសែនសម្ត សម្ដេចវិជ័យសនាតិបាញ់ដែលបានខិតខំប្រឹងប្រែងបំពេញភារកិច្ចរបស់ខ្លួនដើម្បីចាក់វ៉ាក់សាំងប្រភេទ AstraZeneca ដូសទី3ជូនតដល់ថ្នាក់ដឹកនាំព្រមទាំងក្រុមគ្រូសាស្ត្រកងតព្វនេះជាមួយគ្នានេះដែរឯកឧត្តមកបណ្ឌិបអព្ភវុញដល់មន្ត្រីរាជការកងកម្លាំងប្រដាប់ពវត្តទាំងអស់ដែលបានចាក់វ៉ាក់សាំងទាំង2ដូសរួចហើយសូមចូលចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដូសទី3ឲ្យបានគ្រប់គ្រប់គ្នា លោកថាមកសិនលោកថាចូលបន្តដល់គឺ៣ទៀតដើម្បីការពារអាយុជីវិតរបស់បងប្អូនតើកម្ពុជាសង្គមធានាបើយើងឲ្យមានធានាសំទៅក្នុងវិស័យធានារបស់កម្ពុជាហើយដំណើរការដូចប្រទេសឡាវវិញច័ន្ទសេដ្ឋកិច្ចច័ន្ទវិបុលជីវិតផ្សេងគឺអង្គការព្រុះឡាវវិញនៅកម្ពុជាផ្សេងផ្សេងតោះទៅមុនណា